ថ្ងៃនេះយើងធ្វើការជជែកបាទដោយទទួលបានការអញ្ជើញចូលរួមពីលោកង៉ែតជូលោកជាអ្នកជំនាញផ្នែកសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឥឡូវលោកមានវត្តមាននៅក្នុងបន្ទប់ផ្សាយជាមួយយើងខ្ញុំហើយសូមជម្រាបសួរលោកបាទបាទជម្រាបសួរបាទបាទអរគុណច្រើនបាទអរគុណលោកង៉ែតជូដែលចំណាយពេលវេលាដ៏មានតម្លៃបាទនិងមមាញឹកបំផុតចូលរួមនៅក្នុងកម្មវិធីផ្សាយផ្ទាល់ចែករំលែកនៅចំណេះដឹងមតិយោបល់ល្អៗជូននាងកញ្ញាលោកស្រីប្រិមិត្តជាពិសេសបងប្អូនប្រជាពលរដ្ឋយើងដែលកំពុងតែមានជាប់ពាក់ព័ន្ធទៅនឹងឥណទានផ្សេងៗតើធ្វើយ៉ាងម៉េចដើម្បីកុំឲ្យបំណុលនឹងក្លាយទៅជាបំណុលវណ្កអានជាចំណុចពិសេសដែលយើងនឹងធ្វើការជជែកនៅក្នុងថ្ងៃនេះបាទប្រសិនបើនាងកញ្ញាលោកលោកស្រីប្រិមិត្តមានបំណងចូលរួមមកកានកម្មវិធីមានសំណួរមានមតិយោបល់ចែករំលែកបទពិសោធន៍ផ្សេងៗអាចទូរស័ព្ទមកកាន់លេខ012 999 014 015 222 និង0978585102ដោយឡែកប្រិមិត្តដែលកំពុងទស្សនាតាមរយៈទំព័រ Facebook ក៏អាចលើកឡើងជាសំណួរមកកានកម្មវិធីលោកង៉ែតជូលោកនឹងស្រាយបំភ្លឺជូនបាទបាទកម្មវិធីនៅចិត្តបង្កើយគឺទទួលបានការគាំទ្រផលិតពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK បាទអរគុណ AMK ឥឡូវនេះខ្ញុំបាទសូមជំរាបសួរសំណួរទី1ជូនទៅលោកង៉ែតជូដើម្បីបំភ្លឺជូនប្រិមិត្តអ្នកស្ដាប់ឲ្យបានស្វែងយល់ជាដំបូងនឹងគឺថាអ្វីទៅជាបំណុលវណ្កនោះបាទសំជេបាទសូមអរគុណច្រើនបាទសូមគ្រប់ដល់មិត្តអ្នកស្ដាប់ហើយនឹងទោះនៅទស្សនិកជនទាំងអស់បាទបំណុលវណ្កចង់សម្ដៅទៅលើកម្រិតបំណុលដែលហួសលទ្ធភាពសងរបស់អតិថិជនបាទបាទបំណុលប្រភេទនេះគឺជាទូទៅនៅក្នុងវិស័យមីក្រូហិរញ្ញវត្ថុគេតែងតែមានការចែកឆ្នាក់ពីលទ្ធភាពសងរបស់គាត់អាចថាមានការយឺតយ៉ាវក្រោម30ថ្ងៃលើស30ថ្ងៃលើចាប់ពី90ថ្ងៃយើងជាដើមបាទអូបាទអញ្ចឹងកាលណាបើសិនជាប្រជាពលរដ្ឋដែលគាត់សងមិនទាន់ពេលវេលាយឺតយ៉ាវក្នុងរយៈពេល30ថ្ងៃឬក៏លើសហ្នឹងអីទៅគេរាប់បញ្ចូលថាគាត់គឺកំពុងតែជាប់បំណុលវណ្កបាទបាទបាទអូបាទបំណុលវណ្កគឺបំណុលច្រើនជ្រុលមិនមែនបំណុលយកមកចងអង្គយ៉ាងម៉េចប៉ុន្តែន័យធៀបទៅគឺថាបើសិនជាបំណុលច្រើនគឺយើងពិតជាពិបាកដូចជោគស្រេចចងអង្គឲ្យមកទៅបាទអរគុណច្រើនខ្ញុំចង់ដឹងមួយទៀតថាតាមបទពិសោធន៍ដែលលោកបានធ្វើការលើផ្នែកហិរញ្ញវត្ថុផ្នែកសេដ្ឋកិច្ចនេះជាច្រើនឆ្នាំកន្លងមកលោកមើលឃើញអំពីស្ថានភាពទូទៅនៃវិស័យអិនទានហើយនឹងបំណុលនឹងយ៉ាងម៉េចដែរក្នុងចំណោមបងប្អូនប្រជាពលរដ្ឋខ្មែរយើងបាទសូមជួយបាទតាមការសង្កេតមើលយើងពិនិត្យមើលទិន្នន័យដែលមានចេញពីសមាគមគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុយើងឃើញថានិយាយភាសាសាមញ្ញយល់ថាប្រជាពលរដ្ឋខ្មែរយើងនាពេលបច្ចុប្បន្ននេះយើងមានការទទួលបានកម្ចីពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារនឹងបានទូលំទូលាយធៀបនឹងកាលពី5ឆ្នាំ10ឆ្នាំ20ឆ្នាំមុនមានន័យថាពេលបច្ចុប្បន្ននេះបើនិយាយឲ្យងាយយល់គឺថាក្នុងចំណោមមនុស្ស3នាក់ដែលយើងជួបអាចថាមាន2នាក់ដែលគាត់មានជាប់បំណុលជាមួយនឹងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារអីជាដើមបាទអូបាទអញ្ចឹងក្នុងចំណោម3នាក់គឺមាន2នាក់ហើយជាប់អូច្រើនបាទបើច្រើនមែនតើយើងមើលឃើញមួយទៀតដែរវិស័យធនាគារក្តីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុក្តីដែលផ្ដល់ឥណទាននេះអញ្ចឹងជាដើមនោះយើងក៏លេខមើលទៅមិនថាតែទីក្រុងទីប្រជុំជននេះទេរហូតដល់ជនបទអីហ្នឹងក៏ឃើញមានសេវាកម្មពួកគាត់ទៅដល់ទីនោះដែរអញ្ចឹងលោកអាចជម្រាបជូនប្រិយមិត្តអ្នកស្ដាប់ហ្នឹងថាការផ្ដល់ឥណទានឬក៏មូលហេតុនៃថាបំណុលផ្ដល់បំណុលឲ្យហ្នឹងវាជារឿងអវិជ្ជមានឬក៏ជារឿងវិជ្ជមានទេបាទបាទខ្ញុំសូមអនុញ្ញាតជម្រាបពីសាវតានិងគួរបំណងរួមតកតូននឹងការផ្ដល់កម្ចីដល់ប្រជាពលរដ្ឋនៅតាមទីជនបទបាទជាពិសេសគេច្រើននិយាយថាប្រជាពលរដ្ឋដែលមានចំណូលទាបបាទបាទគោលគំនិតគឺថាចង់ឲ្យពួកគាត់ហ្នឹងយកប្រភព
កម្ចីទាំងអស់ហ្នឹងយកទៅប្រើប្រាស់នៅក្នុងការធ្វើអាជីវកម្មដើម្បីទទួលបានផលចំណេញហើយនឹងធ្វើយ៉ាងម៉េចពង្រឹងជីវភាពគ្រួសារបានមានការរីកចម្រើនមានករណីខ្លះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុខ្លះសរសេរពីភាពជោគជ័យនៃអតិជនរបស់ខ្លួនដោយអាចមានលទ្ធភាពបញ្ជូនកូនទៅសាលារៀនបន្តទិញកង់ទិញម៉ូតូឲ្យកូនជិះបានរៀនអីតាមរយៈផលចំណេញពីការប្រើប្រាស់ប្រាក់កម្ចីត្រូវតាមគោលដៅគឺមានន័យថាយកទៅបង្កើតជាផលចំណេញហ្នឹងគឺថាធ្វើជីវភាពរបស់គាត់មានភាពប្រសើរឡើងបាទនេះគឺជាគោលគំនិតបាទជាការអនុវត្តមួយចំនួនប៉ុន្តែនៅក្នុងការអនុវត្តជាក់ស្ដែងជាទូទៅมันមានន័យថាសុទ្ធតែល្អនោះទេមានករណីខ្លះអតិថិជនបានប្រើប្រាស់កម្ចីនឹងដោយមិនស្មោះត្រង់មិនបានប្រើប្រាស់ឲ្យចំគូដៅមានន័យថាមិនយកទៅរកធ្វើអាជីវកម្មដើម្បីបានផលចំណេញទេគឺគាត់អាចយកទៅចំណាយផ្សេងៗតាមរយៈរបបកំហើញនៃការស្រាវជ្រាវមួយកាលពីឆ្នាំ2013ហ្នឹងគឺបានឃើញថាជាង 50-60% នៃអតិថិជនដែលបានទទួលបានប្រាក់កម្ចីពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហ្នឹងគឺយកប្រាក់កម្ចីរបស់ខ្លួនហ្នឹងទៅចំណាយទៅលើសុខភាពហើយនឹងការប្រើប្រាស់នានាបាទតែនេះគឺថាសម្រាប់វាការចំណាយលើសុខភាពហ្នឹងមិនជាអាក្រក់អីទេបាទប៉ុន្តែគ្រាន់តែអត់បានរោគចំណូលហ្នឹងជាបច្ច័យមួយដែលមិនសូវល្អដែរបាទហើយចំណាយទៅលើការប្រើប្រាស់នោះគឺអាចថាអាក្រក់មែនទែនពីព្រោះយើងដឹងថាការចំណាយលើការប្រើប្រាស់ហ្នឹងជារួមគឺនឹងមិនបានមិនមែនជារឿងចាំបាច់ប៉ុន្មានទេហើយក៏មិនបានបង្កើនជាចំណូលអីផងដែរបាទអូបាទអរគុណបាទឥឡូវនេះមានប្រិមិត្តរងចាំចូលរួមចង់ដឹងថាគាត់មានសំណួរអីបាទឬក៏ចង់ចែកមលេខប័ណ្ណពិសោធន៍បាទសូមជំរាបសួរខាង4012បាទបាទជំរាបសួរបងបាទជំរាបសួរលោកសុភិបឯនេះបាទបាទបងសុខសប្បាយបងអរគុណបាទអរគុណសុខសប្បាយធម្មតាលោកសុភិបមានសំណួរអីចង់ជំរាបសួរលោកវិក្មិនបាទសូមអញ្ជើញបាទយ៉ាងនេះដងយើងនិយាយពីហាត់ໄວបានដំណល់វ៉ាន់កោបងណាបាទបាទនៅវងគុំមកពីពលរដ្ឋយើងគាត់ថាដូចថាគាត់វាមិនចេះវាតម្លាយអានសក្តានុពលគេហ្នឹងបងបាទប៉ុន្តែជាច្រើនគឺខាងទនីគេខ្ញុំឃើញអត្រាតិចទេដែលវងតដល់ទៅ Hello អូដាច់ទូរស័ព្ទទៅវិញហើយបាទតំអូលោកសុភិប Hello លោកសុភិបបាទដូចជាពិបាកតាកតងអធិស្ឋានក្រុមការងារបច្ចេកទេសអាចជួយសម្រួលតដាច់សិនឬក៏អាចគាត់អញ្ជើញទូរស័ព្ទចូលរួមសាជាថ្មីបាទខ្ញុំបាទសូមអនុញ្ញាតជំរាបសួរលោកជាបន្តមិញលោកជំរាបជូនបានខ្លះហើយគឺថាទោះបីយើងមើលឃើញថាវិស័យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬក៏ធនាគារហ្នឹងរីស្គូស្គីបានច្រើនទៅដល់ជនបទឯជាដើមប៉ុន្តែមិនមែនសុទ្ធតែជាគុណវិបត្តិទេគឺជារួមមកគោលបំណងគឺចង់ឲ្យប្រជាពលរដ្ឋចេះប្រើប្រាស់អិនធានហើយរីកចម្រើនប៉ុន្តែទន្ទឹមហ្នឹងក៏មានគុណវិបត្តិកើតឡើងដែរហើយចំណុចមួយដែលលោកលើកឡើងមិញគឺការចំណាយខុសគោលដៅដូចជាការទិញសម្ភារៈឯជាដើមប៉ុន្តែមិនបានទទួលចំណេញមកវិញក្រៅពីហ្នឹងតើមានមូលហេតុអីទៀតដែលធ្វើឲ្យបំណុលរបស់ខ្លួននឹងឈានទៅដល់បំណុលវណ្កបបាទតកតងបញ្ហានេះក្រៅពីការប្រើប្រាស់កម្ចីមិនត្រូវគោលដៅវាអាចមានដូចជាកត្តាបរាជ័យក្នុងការធ្វើជំនួញអាជីវកម្មរបស់គាត់ហ្នឹងទីថាគាត់យកកម្ចីហ្នឹងទៅប្រើប្រាស់ទិញដើម្បីទិញវត្ថុធាតុដើមផ្នែកខាងកសិកម្មដើម្បីយកមកផលិតដាំដំណាំឬក៏បន្លែបង្ការលក់បាទអញ្ចឹងគាត់ក៏អាចមានការបរាជ័យតកតងជាមួយនឹងបញ្ហាហ្នឹងគឺដោយសារអាចជាតកតងជាមួយចំណេះដឹងបច្ចេកទេសរបស់គាត់នៅមានកម្រិតអាចជាតកតងជាមួយនឹងគេហៅថាផលអាក្រក់ផ្នែកខាងអាកាសធាតុបាទរាំងស្ងួតឬក៏ទឹកជំនន់អីជាដើមបាទឬក៏ហានិភ័យផ្សេងទៀតដូចតកតងជាមួយនឹងបញ្ហាទីផ្សារបាទផលិតបានប៉ុន្តែមិនមានទីផ្សារមានន័យថាលក់មិនបានថ្លៃបាទទីផ្សារមានតែលក់អត់បានថ្លៃមិនរួចថ្លៃដើមបាទអញ្ចឹងធ្វើឲ្យគាត់អាចមានបញ្ហាផងដែរបាទហើយនេះគឺជាចំណុចតែសំខាន់សំខាន់បាទបាទក្រៅពីនឹងតកតងទៅនឹងសមាជិកគ្រួសារឯកដើមជួនកាលយើងមើលឃើញថាឪពុកម្ដាយគាត់
ខិតខំប្រឹងបំពេញការងារប្រកបមុខរបរឲ្យមានអន្តរាគមន៍នេះប៉ុន្តែការរួមចំណែកពីក្នុងក្រុមគ្រួសារជាកូនជាអីជាដើមអាចជាផ្នែកមួយដែលធ្វើឲ្យសេដ្ឋកិច្ចរបស់គាត់ធ្លាក់ចុះរហូតដល់ការសងបំណុលនឹងមិនរួចថ្លៃឬក៏ត្រូវថ្ងៃក្រោយទៅខ្លាចទៅជាបំណុលវាន់កហ្នឹងយ៉ាងម៉េចដែរបាទអាចមានការរួមចំណែកនឹងផងដែរតាក់ទងជាមួយនឹងសមាជិកគ្រួសារវាអាចកើតឡើងដោយគេហៅថាអដោយអចេតនានឹងដោយចេតនាដោយអចេតនាឧទាហរណ៍ថាគាត់មានជំងឺចាំបាច់បាទឬក៏ដោយចេតនាឧទាហរណ៍ថាគាត់កំពុងតែនៅសុកសុកគាត់ទីទិញម៉ូតូថ្មីបាទហើយគាត់ដាក់សម្ពាធឲ្យឪពុកម្ដាយទិញឪពុកម្ដាយខ្លះស្រឡាញ់កូនផងឲ្យផងអញ្ចឹងទៅក៏សម្រាប់ចាត់ថាទិញឲ្យកូនអញ្ចឹងអញ្ចឹងដកកម្ចីមួយផ្នែកនៅពេលដែលខ្ចីគេថាយកមកធ្វើស្រែចំណាយទុនអស់2លានរៀលទេក៏ប៉ុន្តែដោយសារកូនដាក់សម្ពាធអញ្ចឹងគាត់បង្ខំចាត់ថាខ្ចីបាន5 6លានមកដើម្បីទិញម៉ូតូផងបាទហើយយកទៅធ្វើមុខរបរនឹងផងបាទប៉ុន្តែកាលណាយើងយកប្រាក់កម្ចីមួយផ្នែកយកទៅការចំណាយទៅលើអ្វីដែលមិនបានរកចំណូលមកវិញហ្នឹងគឺគាត់ថត់នៅក្នុងស្ថានភាពមួយមានហានិភ័យដែលនាំទៅដល់បំណុលវាន់កនឹងឯងបាទបាទអរគុណច្រើនឥឡូវប្រិមិត្តប្រជាលោកសុភីបាទចូលរួមជាថ្មីម្ដងទៀតជំរាបសួរលោកសុភីបាទបាទជំរាបសួរបងបាទអរគុណលោកសុភីអញ្ជើញបន្តបាទមិញអត់លឺបាទនិយាយទេបងគាត់ថាមានចំណុចចង់ស្រួលបងគេស្មានថាអាចទៅវិញបានជាជីវរដ្ឋគាត់ថាបងផងក្នុងអារ៉ៃប្រាក់ដែរចំណៃប៉ុន្តែចឹងឃើញហ៎បងឃើញនៅខាងឯកជនឯកជនទៅថាអ្នកកញ្ញាសុកគឺចឹងដល់ទៅគាត់វងកទៅអុកនេះទៅវិញទៅមកបងបាទរឹបអូប្រជាពលរដ្ឋនិងប្រជាពលរដ្ឋគាត់រឹបអូសគ្នាអញ្ចឹងហ៎បាទគាត់នេះគាត់ច្រើនវិធីតាមអំពីលុយរាប់ហ៎បងបាទបាទលុយរាប់នោះគាត់ច្រើនគឺហាក់អូសមកខាងខ្ញុំខ្ញុំឃើញច្រើនខាងខ្ញុំបាទតែនិយាយមិនស្អីទេបងច្រើនខ្ញុំឃើញនិយាយគេគាត់មានថាស្អីគេគាត់មានលេខាមានការនិយាយមានថាបន្ទុកបន្ថយគេនិយាយតាមបងអញ្ចឹងហ៎បាទបាទតាមគាត់ផ្ដល់ឱកាសឲ្យច្រើនដល់ពលរដ្ឋយើងមិនតែដល់ឯកជនដូចថាបរតបរតហ្នឹងគាត់តែនេះតែពីគ្នាគេចាំគេចាំមកណាគាត់ណារបស់គ្នាទៅវិញមកអូបាទបាទលុយរាប់បងហាងលុយរាប់ហ៎បាទនេះជាបញ្ហាមួយដែលលោកសភាពកាត់សម្គាល់ឃើញបាទបាទខ្ញុំឃើញច្រើនខាងរបស់ខ្ញុំហ្នឹងបងហើយវារបស់ហ្នឹងតែនិយាយចុះណាជីវជនហ្នឹងរបស់គ្នាទៅចៃលុយរាប់ថានិយាយទៅអ្នកចៃហ្នឹងគួរពង្រីកកន្តោហ្នឹងបានវាដល់ឆ្នាំហ្នឹងបងអ្នកចៃនេះគួរម្យ៉ាងណាស់ហ្នឹងអូបាទបាទអរគុណមានចំណាយមិនត្រូវខ្ទង់ហ៎បងលោកសុភីមានសំណួរដែរទេក្រៅពីមតិយោបល់លើកឡើងបាទបាទអញ្ចឹងខ្ញុំសូមគួរបងវាខ្ញុំថាតាមមានគួរចាក់ឲ្យដែរថាកំពុងអត់ពីប្រវត្តិស្វ័នខោក្នុងកន្លែងហើយសេវាប្រាក់ចៃហ្នឹងណាបងបាទបានពពុះកណ្ដាលមកឃើញនឹងមានតែចំណាគាត់ពេញបួនកោវិទ្យុពរត់ណាទាំងខាងពាណិជ្ជាទាំងខាងឯកជនបាទហ្នឹងអរគុណចា៎បាទអរគុណរងចាំស្ដាប់លោកសុភីបាទបាទបាទអរគុណបងបាទជំរាបលាបាទជួបប្រិមិត្តមួយរូបទៀតខាងខ្សែ02បាទសូមទទួលភ្ជាប់2រូបតាមដងបាទជំរាបសួរបាទជំរាបសួរបាទជំរាបសួរសូមស្គាល់ឈ្មោះផងបាទឈ្មោះអីខ្ញុំឈ្មោះ Nick លោក Nick ណាបាទជំរាបសួរបាទទឹកមួយបានខកចូលខ្ញុំមានការអត់ដល់ព្រោះតែខ្ញុំចង់គាត់ណាចង់រំលែកការបងកនឹងតិចបាទសូមជើញនៅបាទនៅខ្ញុំឃើញថាខាត់អីបានជនក្រីក្រជននៅតាមខេត្តត្រើនជាជាគេដោយសារតែតាមខ្ញុំមើលឃើញដោយសារតែពួកតែគាត់អនិទាននឹងគាត់មិនបានបញ្យល់ច្បាស់ពីកម្ចីហើយនឹងចំណូលនៅស្រុកគេមានហៅថាតាមចូល planner អញ្ចឹងបើសិនជាគាត់ចេះបញ្យល់អំពី financial planner ហ្នឹងគាត់នឹងមិនជាប់ជាក់គេច្រើនដល់ប៉ុណ្ណឹងឯងហើយដល់ពេលនេះចុងក្រោយទៅរកតែសងគេមិនបានដោយសារតែចំណូលគាត់មិនគ្រប់គ្រាន់
បាទបាទអញ្ចឹងតើតាខ្ញុំមិនដឹងខ្ញុំមិនដែរខ្ចីលុយដែរប៉ុន្តែគាត់ថាខ្ញុំទៅតាមខេត្តការសិក្សានៅតាមខេត្តអីហ្នឹងខ្ញុំឃើញថាអពួកខ្ញុំអ៊ំគាត់ជាប់តែគេច្រើនបើជាន់ហើយជាន់ទៀតជាន់ហើយជាន់ទៀតបាទបើសិនជាបងប្អូនដែលទៅទៅឲ្យគាត់ខ្ចីលុយខ្ចីអីហ្នឹងសួរគាត់ឲ្យច្បាស់លាស់ទៅទៅគុំឃើញតែរបស់ទ្រព្យគាត់យកផ្ទះនេះយកដីនេះយកទៅដាក់យកអញ្ចឹងយកអញ្ចឹងអញ្ចឹងទៅគាត់ជាប់តែជាប់ទៅហើយគាត់ផងគេមិនកើតតែណាមួយទៀតអញ្ចឹងតើគាត់មានចាំបាច់ទុនធានឬក៏អីអញ្ចឹងផងអញ្ចឹងទៅតាមមានការបញ្យលបាទយល់ពីចំណូលហើយចំណាយនឹងច្បាស់លាស់បានមិនប៉ុនកអញ្ចឹងអូបាទចឹងខ្ញុំមិនប៉ុណ្ណេះបាទអរគុណច្រើនលោកនិចបាទចូលរួមមតិយោបល់ល្អល្អមកកានកម្មវិធីជំរាបលាអរគុណច្រើនបាទបាទមានសំណួររបស់លោកសុភិបក៏ដូចជាចំណុចមួយដែលលោកសុភិបលើកឡើងហ្នឹងមិនមែនជាសំណួរប៉ុន្តែជាអ្វីដែលលោកគាត់សម្គាល់ឃើញគេថាវិស័យឯកជនរឹបអូសជាពិសេសអ្នកដែលរកស៊ីគេហៅថារាប់លុយរាប់ឬអីអីជាដើមហ្នឹងរឹបអូសវិស័យឯកជនដែលធ្វើឲ្យបញ្ហាជីវភាពរបស់អ្នកកូនបំណុលហ្នឹងគឺកាន់តែដុនដាបទៅទៀតលោកយល់យ៉ាងម៉េចដែរហើយមើលឃើញទស្សនវិជ្ជាហ្នឹងចឹងដែរឬក៏យ៉ាងម៉េចបាទបាទជារួមការសង្កេតរបស់គាត់នឹងដូចជាត្រឹមត្រូវច្រើនដែរដោយសារធម្មតាអតិថិជនបើសិនគាត់ខ្ចីតែប្រាក់កម្ចីពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬក៏ធនាគារដែលមានវិជ្ជាជីវៈនៅក្នុងការផ្ដល់កម្ចីត្រឹមត្រូវហើយគាត់ស្មោះត្រង់មានន័យថាគាត់មិនលាក់លៀមព័ត៌មានតាក់ទងជាមួយកម្ចីដែលមានស្រាប់តាក់ទងជាមួយនឹងលទ្ធភាពចំណូលរបស់គាត់អីហ្នឹងគឺថាចង់មិនចង់ខាងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារបើសិនណាគេមើលឃើញពីសុខភាពហិរញ្ញវត្ថុរបស់គាត់អត់ល្អគេមិនអោយគាត់ខ្ចីច្រើនទេបាទសុខភាពហិរញ្ញវត្ថុមិនល្អលោកសំដៅលើយ៉ាងម៉េចបាទបាទតាក់ទងមួយស្ថានភាពលំហូរសាច់ប្រាក់ចូលហើយនិងលំហូរសាច់ប្រាក់ចេញអូបាទកាលណាគាត់មានលំហូរសាច់ប្រាក់ចូលតិចហើយលំហូរសាច់ប្រាក់ចេញច្រើនមានន័យថាគាត់ជាប់កាតព្វកិច្ចត្រូវបង់សងត្រឡប់ទៅគេឬក៏ចំណាយក្នុងគ្រួសារច្រើនហួសសមត្ថភាពបាទហើយខ្មែរយើងនិយាយតែច្រើនតែហួសសមត្ថភាពបាទកាលណាហួសសមត្ថភាពហួសលទ្ធភាពហ្នឹងគឺថាធ្វើឲ្យគាត់ចាំមានបញ្ហារឿងលំហូរសាច់ប្រាក់ហ្នឹងហើយមានវិបត្តិហើយចាប់ផ្ដើមខ្វះលទ្ធភាពក្នុងការសងត្រឡប់ហើយបាទនឹងហើយដែលធ្វើឲ្យមានបញ្ហាបាទអញ្ចឹងជារួមបើនៅតាមបើគាត់ស្មោះត្រង់គាត់មិនមានការលាក់លៀមព័ត៌មានឬក៏បំផោងចំណូលជាធម្មតាមានប្រជាពលរដ្ឋខ្លះមានអតិជនខ្លះគាត់បំផោងចំណូលដើម្បីទទួលបានកម្ចីច្រើនបាទនោះគឺជាបញ្ហាធំបាទហើយនៅពេលដែលអតិជនខ្លះប្រជាពលរដ្ឋខ្លះលោកពេលដែលទទួលមិនទទួលបានកម្ចីឬក៏ទទួលបានកម្ចីតិចតួចពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬក៏ធនាគារទៅតាមលទ្ធភាពរបស់ខ្លួនហ្នឹងគឺគាត់អត់ទៅអស់ចិត្តទេគាត់អាចទៅរកកម្ចីពីកម្ចីការខ្ចីបុលពីគេហៅថាកម្ចីក្រៅផ្លូវការបាទឬក៏ហៅថាឈ្មួញចងការបាទអញ្ចឹងបើពេលគាត់ទៅខ្ចីអញ្ចឹងធម្មតាទេកាលណាទៅឈ្មួញចងការគេមិនសូវគេមិនសិក្សាទេគេឲ្យតែមើលយើងរៀងមានទ្រព្យសម្បត្តិមានមុខរបរអីរៀងគាត់បានហ្នឹងគឺគេឲ្យឯងបាទប៉ុន្តែគំភ្លេចថាឈ្មួញចងការការប្រាក់ខ្ពស់ណាស់បាទអញ្ចឹងបើយើងនិយាយពីការប្រាក់ខ្ពស់វិញក្នុងមួយខែ 3% 4% 5% 10% ទៅ 20% បាទក៏មានដែរអញ្ចឹងលទ្ធភាពសងរបស់គាត់នឹងមានការលំបាកបាទអញ្ចឹងដែលដូចការសង្កេតឃើញរបស់លោកសុភិបនឹងគឺថាជារឿងត្រឹមត្រូវណាពីព្រោះជាបន្ទុកធ្ងន់ធ្ងររបស់បងប្អូនប្រជាពលរដ្ឋឬក៏អតិថិជនដែលគាត់ទទួលបានកម្ចីពីឈ្មួញចងការពីព្រោះការប្រាក់នឹងវាខ្ពស់ពេកបាទអញ្ចឹងហើយដែលថ្មីថ្មីប្រហែលឆ្នាំចុងក្រោយនេះខាងធនាគារជាតិនឹងបានពិនិត្យវិจัยហើយទទួលហើយនឹងក៏មាននិយត្តគេហៅថាបទបញ្ញត្តិឲ្យមានយកការប្រាក់រៀងទាបពីគ្រឹះស្ថានក្រូរ៉ាន់ថូអីជាដើមហ្នឹងបាទអញ្ចឹងយើងអាចសម័យមើលបើសិនណាយើងអត្រាការប្រាក់ជំនាញ 1-2% ក្នុងមួយឆ្នាំសំទុះមកក្នុងមួយខែប្រហែលជា 20% ក្នុងមួយឆ្នាំហ្នឹងពិបាកក្នុងការរកផលចំណេញឲ្យនឹងសងទៅមីក្រូរ៉ាន់ថូផងទម្រាំតែអត្រាការប្រាក់ 3% ឬក៏ 10% ក្នុងមួយខែបាទអញ្ចឹងវាខ្ពស់ណាស់បាទគិតមើលទៅសងខ្ចីមួយឆ្នាំហ្នឹងរួចទាំងដើមទាំងការគឺស្មើគ្នា
បាទបាទអាចថាមួយឆ្នាំ 100% បាទអត្រាការប្រាក់បាទបាទអរគុណច្រើននៅសំណួរលោកសុភាពមួយទៀតបាទបន្តិចទៀតចាំខ្ញុំជំរាបសួរលោកអេតជូជាបន្តប៉ុន្តែចាប់អារម្មណ៍ទៅនឹងអ្វីដែលលោកនិចដឹកឡើងបាញ់មិញគាត់ថាមានមួយចំនួនហាក់ដូចជាអ្នកផ្ដល់អនុទាននឹងមិនបានសិក្សាអំពីចំណូលចំណាយរបស់អ្នកទៅរកអនុទានទេអញ្ចឹងហើយបានធ្វើឲ្យអ្នកដែលទៅរកអនុទាននឹងគាត់ខ្វះចំណេះដឹងនឹងផងទៅការប្រើប្រាស់មិនបានសមស្របទៅលើការរកចំណូលអីជាដើមធ្វើឲ្យគាត់ខ្លាយទៅជាកូនបំណុលរហូតដល់ឈានអាចថាឈានទៅវណ្កចំណុចនេះលោកយល់ឃើញយ៉ាងម៉េចពីអ្នកផ្ដល់បាទបាទអ្នកផ្ដល់កម្ចីក៏ដូចគ្នាតាមពិតទៅតាមគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងធនាគារដែលមានវិជ្ជាជីវៈត្រឹមត្រូវគេសុទ្ធតែមានវគ្គបណ្ដុះបណ្ដាលបណ្ដុះបណ្ដាលមន្ត្រីអនុទានដែលចុះធ្វើការតាមមូលដ្ឋានជនបទហ្នឹងឲ្យយល់ពីគោលការណ៍ក្នុងការផ្ដល់កម្ចីយល់ពីលំហូរសាច់ប្រាក់យល់ពីលទ្ធភាពផ្សងរបស់អតីតជនយល់ពីអត្តចរិតយល់ពីសមត្ថភាពក្នុងការរកប្រាក់ផ្សងរបស់ជនបាទប្រវត្តិនៃការសងបាទអញ្ចឹងគេបដោះបដាលអស់ហើយចំណុចទាំងអស់ហ្នឹងគឺនៅតែតើការអនុវត្តខ្ជាប់ខ្ជួនបានប៉ុណ្ណាបាទហ្នឹងការពិតគឺក៏មានដែរមន្ត្រីអនុទានមួយចំនួនគាត់រៀងទៅថាមិនសូវបានយកចិត្តទុកដាក់បាទហ្នឹងក៏ជាការរួមចំណែកមួយដែរហើយជាកន្លែងនេះគឺត្រូវការការបដោះបដាលការពង្រឹងវិន័យនៅក្នុងការផ្ដល់កម្ចីការវាតម្លៃកម្ចីបន្ថែមពីស្ថាប័នសម័យបាទស្ថាប័នមីក្រូហិរញ្ញវត្ថុឬក៏ធនាគារដែលគ្រប់គ្រងបុគ្គលិកបុគ្គលួនបាទបាទអរគុណចំណុចសំខាន់មួយទៀតតកតងទៅនឹងបំណុលវាន់កយើងជជែកគ្នាមកនេះឃើញថាមូលហេតុមួយចំនួនបានលើកឡើងមកដូចជាការចាយខុសគោលដៅបរាជ័យនៃមុខរបរធុរៈនៅក្នុងគ្រួសារចាំបាច់ដូចជាការព្យាបាលជំងឺអីជាដើមប៉ុន្តែក៏លេចមើលទៅមួយទៀតឲ្យស៊ីជម្រៅជាងនឹងអាចថាចំណេះដឹងរបស់ប្រជាពលរដ្ឋយើងជាទូទៅគាត់នៅមានកម្រិតទៅលើការចាយវាយការធ្វើផែនការអីនឹងជាដើមវាជាបំណុលមួយដែលចងគាត់ឲ្យកាន់តែខ្លាំងទៅដែរទេបាទបាទនេះជាការពិតណាចំណេះដឹងហិរញ្ញវត្ថុឬក៏ចំណេះដឹងក្នុងការចាត់ចែងលុយកាក់នឹងសំខាន់ណាស់បាទពីព្រោះយើងការប្រើកម្ចីគឺជាដូចជាអាវុធមុខពីរបាទបើយើងប្រើត្រូវយើងចេះចាត់ចែងគឺវាបំរើឲ្យជីវភាពយើងប្រសើរឡើងប៉ុន្តែបើយើងអត់ចេះប្រើត្រឹមត្រូវយើងអត់ចេះចាត់ចែងគឺយើងអាចមានបញ្ហាច្រើនតាក់ទងជាមួយនឹងបំណុលវាន់កហ្នឹងបាទតាមរបាយការណ៍ស្រាវជ្រាវនៅឆ្នាំ2017របស់ស្ថាប័ន Standard & Poor's នៅអាមេរិកបានឆ្លុះបញ្ចាំងថាជាង 80% នៃប្រជាពលរដ្ឋខ្មែរហ្នឹងមិនមានចំណេះដឹងមូលដ្ឋានផ្នែកខាងការគ្រប់គ្រងលុយកាក់ហ្នឹងទេបាទហើយចំណុចនេះហើយដែលថ្មីថ្មីនេះយើងឃើញខាងធនាគារសំទោសមាគមខាងធនាគារជាតិនៃកម្ពុជានិងសមាគមមីក្រូហិរញ្ញវត្ថុនិងស្ថាប័នហិរញ្ញវត្ថុផ្សេងៗហ្នឹងបានរួមគ្នាធ្វើការផ្សព្វផ្សាយតាក់ទងជាមួយនឹងចំណេះដឹងហិរញ្ញវត្ថុបាទដល់ប្រជាពលរដ្ឋបាទបាទអរគុណច្រើននាងកញ្ញាលោកស្រីជាទីរាប់អានបាននេះគឺជាកម្មវិធីនៅចិត្តបង្កាយដែលទទួលបានការគាំទ្រផលិតពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK ហើយនៅក្នុងអំឡុងពេលនេះយើងកំពុងតែធ្វើការជជែកទៅលើប្រធានបទបំណុលវាន់កតើបំណុលវាន់កជះឥទ្ធិពលអាក្រក់យ៉ាងម៉េចហើយធ្វើយ៉ាងម៉េចដើម្បីដោះស្រាយបញ្ហាបំណុលវាន់កនឹងឲ្យប្រសើរឡើងវិញបាទវិលមកកាន់កម្មវិធីសារជាថ្មីឥឡូវនេះខ្ញុំឆ្លៀតឱកាសមើលប្រិមិត្តតាមបណ្ដាញសង្គមតិចគាត់មានមតិយោបល់មកបាទសាវ៉ាច័ន្ទបាទគាត់ថាអរគុណលោកគ្រូសម្រាប់ការចែកមលែកចំណេះដឹងដ៏ល្អល្អបាទលោកដួងជឿនបាទនៅខ្មែរភិកច្រើនខ្ចីពីធនាគារតែនៅប្រទេសគេពលរដ្ឋគេយកលុយទៅដាក់ធនាគារវិញបាទជាការលើកឡើងមកគាត់ហើយគាត់បន្ថែមថាចុះបើមិនចង់ឲ្យបំណុលច្រើនតាមម្ចាស់ធនាគារត្រូវតាមដានបុគ្គលិកនោះឲ្យបានដិតដល់វិញទៅបែបប្រហែលជាមិនអីទេមើលទៅអូនេះជាការលើកឡើងដែរភ្ជាប់នឹងអ្វីដែលលោកបានលើកឡើងបាញ់មិញអំពីថាបុគ្គលិកមួយចំនួនក៏ឲ្យទៅមិនបានសិក្សាច្បាស់លាស់ហើយឲ្យទៅធ្វើឲ្យខ្លាំងទៅជាបំណុលកាន់តែខ្លាំងដល់អតិថិជនបាទដល់នេះចង់ខ្ចីលុយ PAMK 5000មកធ្វើមកចងការនៅរោងចក្របានអត់បាទ
ថ្ងៃនឹងអត់មានពី AMK មកទេអធិស្ឋានីបាទចាំឱកាសក្រោយបាទឥឡូវនេះខ្ញុំជំរាបសួរបន្តជូនលោកតាបំណុលវ៉ាន់កអាចនឹងធ្វើឲ្យមានផលប៉ះពាល់ធ្ងន់ធ្ងរយ៉ាងម៉េចខ្លះចំពោះសេដ្ឋកិច្ចក្រុមគ្រួសាររបស់ប្រជាពលរដ្ឋយើងបាទបាទតកតងបំណុលវ៉ាន់កនេះគឺធ្វើឲ្យក្រៅពីសេដ្ឋកិច្ចគ្រួសារតកតងដំបូងគឺធ្វើឲ្យគាត់មានគេហៅថាសម្ពាធបាទបាទការរងសម្ពាធទៅលើកាត់ពីម្ចាស់កម្ចីបាទចាស់បំណុលហ្នឹងគឺដាក់សម្ពាធឲ្យគាត់ត្រូវសងបាទអញ្ចឹងសម្ពាធនេះវាប៉ះពាល់ផ្លូវចិត្តរបស់គាត់ប៉ះពាល់សេចក្តីសុខរបស់គាត់បាទប៉ះពាល់ការរស់នៅរបស់គាត់បាទបន្ទាប់ពីសម្ពាធហ្នឹងគឺថាធ្វើឲ្យគាត់ហ្នឹងមានបញ្ហាផ្សេងផ្សេងទៀតឧទាហរណ៍ថាគាត់ត្រូវចំណាយចាំបាច់អីផ្សេងគាត់សុខចិត្តកាត់បន្ថយបាទបាទតាមការស្រាវជ្រាវមួយបង្ហាញថានៅពេលដែលគាត់ជាប់កម្ចីច្រើនបំណុលច្រើនរហូតដល់មិនមានលទ្ធភាពសងនេះគឺគាត់ត្រូវកាត់បន្ថយការហូបចុកបាទមានន័យថាការហូបចុករបស់គាត់នឹងត្រូវតែជាមុនហើយអញ្ចឹងការគាត់អាចមានបញ្ហាតាក់ទងជាមួយនឹងការត្រួតត្រងសុខភាពរបស់គាត់បាទអានេះជាផ្នែកមួយទៀតហើយបំណុលវ៉ាន់កនេះគឺជារឿងប្រវត្តិមិនល្អបាទមានន័យថាប្រវត្តិអន្តានមិនល្អហ្នឹងធ្វើឲ្យយើងអាចថាមានគេឈ្មោះមិនល្អនៅក្នុងសហគមន៍នៅក្នុងភូមិបាទក៏ដូចជាខាងបណ្ដាគ្រឹះសានមីក្រូរ៉ែធននិងធនាគារបានកត់សម្គាល់ហើយក៏នៅក្នុងគេហៅកាយឡ័យអន្តានហ្នឹងក៏បានមានរបាយការណ៍ថាយើងធ្លាប់មានប្រវត្តិក្នុងការសងយឺតយ៉ាវបាទអញ្ចឹងវាអាចពាក់ព័ន្ធជាមួយនឹងលទ្ធភាពក្នុងការខ្ចីទៅថ្ងៃអនាគតបាទថ្ងៃក្រោយល្អប្រសើរហើយចង់ខ្ចីលុយគេមហោស៊ីអីឡើងវិញក៏ពិបាកដែរបាទបាទថ្ងៃក្រោយយើងរបៀបថាស្ថានភាពជីវភាពរៀងគ្រាន់បើហើយយើងមុខរបររៀងល្អហើយយើងចង់ខ្ចីច្រើនជាងមុនហ្នឹងក៏អាចពិបាកបាទអញ្ចឹងហើយដែលជារួមបើសិនណាយើងស្ថិតនៅក្នុងស្ថានភាពលំបាកយ៉ាងណាក៏ដោយយើងគួរតែរិះរកគ្រប់មធ្យោបាយដើម្បីដោះបំណុលហ្នឹងកុំឲ្យឈានដល់ដំណាក់កាលវ៉ាន់កកុំឲ្យឈានដល់ដំណាក់កាលវិជ្ជាប្រវត្តិខ្លះគាត់ប្រើភាសារៀងសំអាងថារុំកោះមិនរុំកោបានមានន័យថាហួសពីលទ្ធភាពមែនតើបាទអញ្ចឹងគេរុំកោះបាទគេរុំកោះបាទអញ្ចឹងកុំឲ្យដល់ស្ថានភាពហ្នឹងគឺថាត្រូវប្រឹងប្រែងរិះរកគ្រប់មធ្យោបាយដើម្បីធ្វើឲ្យការសងហ្នឹងបានទៀងទាត់បាទមានន័យថាត្រូវរិះរកវិធីបង្កើនចំណូលបាទហ្នឹងបើសិនតែជ្រុលថាយើងបានយកវាទៅប្រើខុសហើយប៉ុនរោវិធីយ៉ាងណាបង្កើនចំណូលឧទាហរណ៍ធ្វើការថែម៉ោងបាទឬក៏កាត់បន្ថយនៅចំណាយដែលមិនចាំបាច់បាទដើម្បីយើងមានលទ្ធភាពសងក្នុងរយៈពេលខ្លីហ្នឹងបាទឬក៏អាចថាទៅរកខ្ចីបុលបងប្អូនសាច់ញាតិបាទពីពួកបងប្អូនសាច់ញាតិគាត់អាចថាមិនអាចឲ្យយើងឆក់មួយរយៈពេលខ្លីអីអញ្ចឹងដើម្បីឲ្យយើងអាចយកមកសងឲ្យត្រឡប់វិញអញ្ចឹងណាបាទហើយកន្លែងហ្នឹងគឺយើងមែនតើទៅដើម្បីឲ្យយើងកាន់តែមានភាពរីកចម្រើននៅក្នុងគ្រួសារក៏ដូចអ្នកធ្វើជំនួញអាជីវកម្មផ្សេងផ្សេងហ្នឹងគឺថារក្សាប្រវត្តិអន្តានហ្នឹងឲ្យល្អបាទប្រវត្តិនៃការខ្ចីប្រាក់ហ្នឹងគឺរក្សាល្អដើម្បីឲ្យយើងមានលទ្ធភាពអាចទៅខ្ចីបានច្រើនជាងមុនបើសិនណាយើងមិនមានប្រវត្តិល្អទេយើងអាចមិនថាតែខ្ចីបានច្រើនជាងមុនគឺគេឈប់ឲ្យខ្ចីទៅទៀតបាទបាទអរគុណបាទយើងជជែកមកគឺឃើញថាអូបំណុលឃើញតែគ្រោះថ្នាក់ឃើញអាក្រក់ចេះប៉ុន្តែឥឡូវនេះដល់ចំណុចសំខាន់ដែលយើងត្រូវជជែកបន្តទៀតមកវគ្គទៀតគឺនិយាយថាតើបើសិនជាគាត់បានជាជ្រុលធ្លាក់ទៅក្នុងបំណុលវ៉ាន់កហើយអ្វីជាវិធីដោះស្រាយនៅក្នុងគ្រួសាររបស់គាត់បាទសូមជឿបាទជារួមមានវិធីច្រើនបើសិនណាបានជាគាត់មានបញ្ហាហើយគឺដូចខ្ញុំបានជម្រាបអម្បាញ់មិញអញ្ចឹងគឺថាត្រូវរកវិធីសាស្ត្របង្កើនចំណូលបាទអាចធ្វើការច្រើនម៉ោងជាមុនបាទអាចរកប្រភពចំណូលផ្សេងទៀតអាចសមាជិកគ្រួសារដែលមិនបានចូលរួមចំណែកនៅក្នុងការរកប្រាក់ចំណូលត្រូវចេញទៅជួយធ្វើការដែរបាទដើម្បីជួយរកចំណូលបាទឧទាហរណ៍ថាពេលបច្ចុប្បន្នយើងធ្វើការតែមីគ្រួសារតែប្តីឯងបាទតែពេលមានបញ្ហាប្រពន្ធអាចទៅជួយធ្វើការឲ្យគេដើម្បីបានប្រាក់ខ្លះយកមកជួយបង់បំណុលហ្នឹងសងបំណុលហ្នឹងបាទឬក៏ក្រៅពីការបង្កើនចំណូលគឺកាត់បន្ថយនៅចំណាយដែលមិនចាំបាច់បាទចំណាយមិនចាំបាច់ឧទាហរណ៍ថាបើ
ទីហត់ថាបងបងបរោះវិញគាត់ចូលចិត្តទៅសុបាយញ៉ាំស្រាឬក៏ជក់បារីបាទទាំងអស់នោះសុទ្ធតែជាលុយបាទហើយយើងជក់បារីដុតលុយចោលញ៉ាំស្រាគឺថាយើងដូចចាក់លុយចោលបាទវាខូចសុខភាពយើងផងអញ្ចឹងបើស្អីយើងអាចកាត់បន្ថយបាទអញ្ចឹងទៅឬក៏យើងនៅកម្ពុជាយើងនេះគឺថាយើងមានគេហៅថាកម្មវិធីច្រើនយើងមានកម្មវិធីសុបាយសុបាយច្រើនបាទបាទបនការជួបជុំបាទបននោះវាមានបនប្រចាំគ្រួសារបនបច្ច័យបួនមានបនផ្កាមានស្អីស្អីច្រើនកឋិននៃជាដើមបាទអញ្ចឹងយើងមិនគួរយើងនៅតែរក្សាទំនាក់ទំនងជាមួយនឹងសង្គមដដែលប៉ុន្តែយើងអាចកាត់បន្ថយបាទតាមរយៈឧទាហរណ៍ថាកំពុងតែជំពាក់គេច្រើនហើយយើងនៅបកកកូនមួយទៀតបាទកក់កូនខ្លួនឯងទៀតបាទអញ្ចឹងទៅយកបិយាយកគ្រឿងទេសឬស្អីស្អីហ្នឹងចំណាយជពាក់ចិនមកតង់ទៀតបាទអញ្ចឹងអាហ្នឹងអត់ទេបាទគឺយើងត្រូវកម្មវិធីហ្នឹងអាចថាបំភ្លេចវាចោលសិនទៅបាទពីព្រោះយើងកំពុងតែស្ថានភាពជាប់បំណុលបាទអញ្ចឹងយើងឲ្យអត្ថភាពលើការបោះដោះបំណុលហ្នឹងជាធំបាទយើងកុំចំណាយឲ្យតែមិនចាំបាច់បាទចំណុចមួយទៀតក្រៅពីចំណូលបង្កើនចំណូលឬក៏កាត់បន្ថយចំណាយមិនចាំបាច់ហ្នឹងគឺប្រជាពលរដ្ឋលោកអាចរីរកវិធីផ្សេងទៀតគឺថាអាចរហូតដល់លក់ទ្រព្យសម្បត្តិបាទទ្រព្យសម្បត្តិដែលមិនសូវចាំបាច់បាទឧទាហរណ៍ថាគាត់មានគ្រឿងអលង្ការបាទគាត់គួរតែលក់សងគេជាជាងដែលគាត់អាចលក់ដីស្រែឬក៏លក់ដីចម្ការដែលជាប្រភពចំណូលបាទពីព្រោះយើងលក់ទ្រព្យសម្បត្តិណាដែលมันជួយឲ្យយើងចម្រើនបាទបាទទុកក៏មិនចំណេញដកចេញក៏មិនខាតគឺយើងត្រូវលក់សងគេដើម្បីរក្សាគេឈ្មោះបាទទីមួយរក្សាគេឈ្មោះមួយទីថាជាអាចកាត់បន្ថយរឿងការបាទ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 មិនចំណាយលើការប្រាក់បាទអញ្ចឹងវាជួយសម្រាលបន្ទុកនោះបានលឿនបាទប៉ុន្តែបើសិនណាឧទាហរណ៍ថាយើងមានម៉ូតូ Dream Song 2019មួយគ្រឿងយើងមានស្រែយើងមានគោមានអីអញ្ចឹងអញ្ចឹងយើងដឹងហើយថាស្រែចម្ការគោក្របីនេះគឺជារបស់របរដែលអាចបង្កើតជាចំណូលឲ្យយើងបានប៉ុន្តែម៉ូតូដែលយើងជិះនេះវាមិនបានបង្កើតជាចំណូលទេទីជាកសិករណាបាទគាត់មិនមែនជិះធ្វើការអីទេបាទអញ្ចឹងគាត់អាចលក់ម៉ូតូហ្នឹងសងគេទៅបាទមិនចាំបាច់ទិញល្មមបាទបាទដូចទីថាម៉ូតូគាត់លក់បាន1500ដុល្លារបាទអញ្ចឹងគាត់សងគេទៅគាត់ទៅពាក់គេមិន1000ដុល្លារគាត់សងគេទៅហើយនៅសល់500ដុល្លារគាត់ទិញម៉ូតូគប់ជំនុំអីរៀងចាស់ឲ្យជីសិនទៅបាទបាទនេះគឺជាវិធីដោះបំណុលមួយដែលវាមិនប៉ះពាល់ដល់ជីវភាពគ្រួសារធ្ងន់ធ្ងរអូបាទនេះគឺជាគន្លឹះងាយជុំកាប្រជាពលរដ្ឋហ្នឹងគិតអត់ឃើញថាអគួរធ្វើយ៉ាងម៉េចពីលើនឹងអ្វីដែលលោកបានមានប្រសាសន៍វិញមិញតើគាត់គួរធ្វើផែនការឬក៏គេថាធ្វើតារាងនៅភាពចាំបាច់នេះឬក៏ភាពមិនចាំបាច់គាត់យកអានឹងមកពិនិត្យមើលឡើងវិញនៅក្នុងគ្រួសារជុំគ្នាតែអាណាមួយកាត់បន្ថយអាណាមួយត្រូវទុកអានឹងគេត្រូវធ្វើយ៉ាងម៉េចទៅលោកអាចបន្ថែមបន្តិចបាទចំណុចហ្នឹងគឺជាចំណុចល្អមែនទែនគឺថាប្រជាពលរដ្ឋគឺត្រូវស្គាល់ថាការរស់នៅរបស់ខ្លួនហ្នឹងសកម្មភាពបច្ចុប្បន្ននៅក្នុងគ្រួសារហ្នឹងតើអ្វីខ្លះដែលជាការចាំបាច់អ្វីដែលខ្លះអ្វីខ្លះដែលមិនជាការចាំបាច់ហើយយើងអាចកាត់បន្ថយបានបាទជារួមគាត់តែងតែឲ្យតម្លៃចង់និយាយថាមានការភ័ន្តច្រឡំពីអ្វីដែលមិនចាំបាច់យល់ថាជាចាំបាច់ពីអ្វីដែលចាំបាច់ហ្នឹងគាត់ថាយើងមិនសូវចាំបាច់បាទឧទាហរណ៍ថាបើតលច្រកភ្លាមចាប់ផ្ដើមមិនមានលទ្ធភាពផ្សងគេចាប់ផ្ដើមដាក់សម្ពាធហ្នឹងគឺតាំងតើគិតថាគិតទៅលក់ដីស្រែអីចឹងឧទាហរណ៍បាទប៉ុន្តែគាត់អត់បានគិតថាជួយបើម៉ូតូគាត់ក៏អត់បានប្រើផងចង់ឲ្យគ្រាន់តែជិះក្នុងភូមិអីតិចតួចហេតុនេះបានជាគាត់ទុកម៉ូតូហ្នឹងហើយគាត់យល់ថាបើលក់ម៉ូតូសងគេគាត់អាចប្រជាពលរដ្ឋខ្លះលោកថាអីដូចជាខ្មាស់គេដូចជាឈប់លុយអីអញ្ចឹងបាទហើយពាក្យថាអត់លុយបាទដល់ពេលអញ្ចឹងទៅគាត់ច្រឡំថាចាំបាច់ទុកហ្នឹងទុកឲ្យលុយហ្នឹងគឺចាំបាច់មែនទេបាទគឺមិនចាំបាច់ទេអ្វីដែលចាំបាច់ហ្នឹងគឺដីស្រែនោះទេដែលអាចឲ្យគាត់នៅបន្តប្រកបរបរកសិកម្មបានចំណូលទៅថែមបាទអូបាទមានគោមានក្របីហ្នឹងគឺជារឿងសំខាន់ដែលត្រូវទុកដែលមិនត្រូវទុកហ្នឹងបែរជាទុកវិញហ្នឹងជារឿងពិបាកនេះកញ្ញាស្រីបាទបើសិនជាលោកអ្នកមានសំណួរមានមតិយោបល់ចង់ចូលរួមមកកានកម្មវិធីលោកអ្នកអាចនៅមានឱកាសបាទយើងនៅសល់ពេល7នាទីទៀតអាចចូលរួមជជែកឥឡូវនេះខ្ញុំមើល Facebook វិញបន្តិចបាទមនុស្សចាំជាតិលោកពូនៅបារាំងបាទសួស្តីធនាគារនៅប្រទេសខ្មែរបាទយើងដាក់លុយកល
នៅក្នុងមួយឆ្នាំមានទទួលប្រាក់កម្រៃបានផ្កាប៉ុន្មានភាគរយដែរលោកបាទអរអធិស្ឋានបាទលោកពូបាទនៅក្នុងកម្មវិធីនេះយើងជាជែកទៅលើប្រធានបទបំណុលវណ្ណកដូច្នេះតកតងនឹងអត្រាការប្រាក់នៅពេលដែលយើងយកទៅដាក់ធនាគារបើតាមខ្ញុំដឹងគឺធនាគារមួយមួយផ្ដល់នៅអត្រាការប្រាក់ខុសៗគ្នាអញ្ចឹងចាំឱកាសក្រោយចុះលោកពូបាទអធិស្ឋានឥឡូវនេះខ្ញុំមានសំណួរបន្ថែមជូនលោកង៉ែតជូបាទមិញយើងបានលើកហើយបំណុលវណ្ណកមានមូលហេតុ1 2 3ហើយវិធីដោះស្រាយក៏លោកលើកជូននាងកញ្ញាលោកស្រីប្រិមិត្តបានស្វែងយល់ដែរប៉ុន្តែអ្វីជាវិធីបង្ការតើគួរធ្វើយ៉ាងម៉េចក្នុងក្រុមគ្រួសារដើម្បីកុំឲ្យយើងខ្លាយទៅជាបំណុលវណ្ណកនៅពេលណាមួយជាវិធីបង្ការបាទសូមជឿបាទជាវិធីបង្ការកុំឲ្យមានបំណុលវណ្ណកហ្នឹងគឺថាទី1គឺត្រូវប្រកាសក្នុងចិត្តថាពេលដែលខ្ចីបំណុលនោះមកគឺយកទៅប្រកបរបរអាជីវកម្មដើម្បីបង្កើនចំណូលបាទបាទធ្វើអាជីវភាពកាន់តែប្រសើរឡើងបាទមានន័យថាទី1ត្រូវប្រើឲ្យចំគោលដៅបាទបាទទី2គឺត្រូវចេះគណនាគុណគូតកតងជាមួយនឹងចំណាយប្រចាំគ្រួសារក៏ដូចជាការព្យាករមានន័យថាទស្សន៍ទាយពីចំណូលរបស់ខ្លួនបាទអាហ្នឹងគឺហ្នឹងគឺជាចំណុចចាំបាច់ដែរពីព្រោះបើយើងអត់ចេះគណនាគុណគូនឹងទេវាអាចមានការលំបាកនៅក្នុងការធានាឲ្យបានផលចំណេញពីការធ្វើចំណូលហ្នឹងបាទម្យ៉ាងវិញទៀតគឺទាមទារឲ្យមានការស្មោះត្រង់ជាមួយនឹងមន្ត្រីអន្តានដែលចោះធ្វើការវាតម្លៃក្នុងការផ្ដល់កម្ចីបាទប្រជាពលរដ្ឋខ្លះលោកមិនបានមិនមានភាពស្មោះត្រង់ហើយគាត់ព្យាយាមមិនសហការឬក៏ផ្ដល់ព័ត៌មានដែលមិនពិតបាទចឹងបំប៉ោងបំប៉ោងច្រើនសម្ាញ់គេថាបំប៉ោងចំណូលបាទបំប៉ោងចំណូលបំផត់ចំណាយបាទដល់ពេលគាត់បំប៉ោងចំណូលបំផត់ចំណាយហ្នឹងគឺថាធ្វើឲ្យឃើញថាលទ្ធភាពពួកគាត់ធំណាស់បាទក្នុងការផ្ដល់ទទួលកម្ចីបាទតែពេលនោះហើយគឺគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬក៏ធនាគារឬក៏អ្នកដែលភាគីផ្ដល់កម្ចីនោះគាត់ឲ្យកម្ចីធំទៅតាមហ្នឹងបាទហ្នឹងឯងដូចជាបញ្ហាធំបាទមានន័យថានៃនេះគឺបើសិនណាយើងទៅរកពេទ្យដើម្បីព្យាបាលជំងឺយើងត្រូវប្រាប់ពីអាការៈរោគរបស់យើងដោយមិនមានការខ្មាស់អៀនដោយមិនមានការលាក់លៀមដើម្បីឲ្យគ្រូពេទ្យគាត់ជួយធ្វើរោគវិនិច្ឆ័យបាទដូចគ្នានៅពេលដែលយើងទៅរកកម្ចីគឺយើងត្រូវមានភាពស្មោះត្រង់ជាមួយនឹងមន្ត្រីអន្តានដែលគាត់ចោះវាយតម្លៃបាទពីព្រោះមន្ត្រីអន្តានជាទូទៅដូចខ្ញុំបានជម្រាបខាងដើមថាគេមានវិជ្ជាជីវៈរបស់គេត្រឹមត្រូវគ្រាន់តែថាមានបុគ្គលខ្លះមិនបានអនុវត្តបានល្អក៏ប៉ុន្តែជារួមគឺគេមានវិជ្ជាជីវៈគេត្រឹមត្រូវបើមិនហើយយើងផ្ដល់ព័ត៌មានពិតគឺយើងនឹងមិនមានបញ្ហាទេបាទបាទអរគុណខ្ញុំសូមលោកជួយចាប់អារម្មណ៍ទៅមួយផ្នែកទៀតមិញមិញលោកលើកឡើងអំពីប្រជាពលរដ្ឋខ្លួនឯងថាគួរមានការកិច្ចការបានត្រឹមត្រូវរវាងចំណូលចំណាយបានសមស្របនៅអ្វីដែលភាពចាំបាច់គួរចាយអ្វីដែលមិនចាំបាច់គួរចាយហើយភាពស្មោះត្រង់ឯជាដើមដោយឡែកបើសិនជាយើងក៏លើកមើលទៅស្ថាប័នផ្ដល់ឥណទានក៏ដូចជាខាងរដ្ឋាភិបាលគួររួមចំណែកគ្នាយ៉ាងម៉េចដើម្បីពង្រឹងសមត្ថភាពការគិតជួយឲ្យប្រជាពលរដ្ឋយើងគាត់អាចចេះច្នៃប្រឌិតឥណទានរបស់គាត់ឲ្យល្អប្រសើរនោះបាទបាទខ្ញុំគិតថាតួនាទីរបស់រដ្ឋាភិបាលជាពិសេសធនាគារជាតិនៃកម្ពុជាក៏ដូចជាសមាគមមីក្រូហិរញ្ញវត្ថុក៏និងស្ថាប័នមីក្រូហិរញ្ញវត្ថុនិងធនាគារគួរធ្វើការរួមគ្នាពង្រឹងនិងពង្រីកវិសាលភាពនៅក្នុងការពង្រឹងចំណេះដឹងផ្នែកខាងការចាត់ចែងលុយកាក់នេះដល់ប្រជាពលរដ្ឋនៅតាមទីជនបទហ្នឹងឲ្យបានទូលំទូលាយឲ្យបានប្រសើរជាងពេលបច្ចុប្បន្នបាទធម្មតាបើសិនតែគាត់មានចំណេះដឹងច្រើនគាត់យល់ពីផលលំបាកតាក់ទងជាមួយនឹងបំណុលវណ្ណកគាត់ប្រកាសជាមានការក្រែងឬឯងខ្លះមានការប្រុងប្រយ័ត្នខ្លះនៅពេលដែលគាត់ស្វែងរកប្រាក់កម្ចីក៏ដូចជាការប្រើប្រាស់ប្រាក់កម្ចីនោះឲ្យត្រូវគោលដៅបាទនេះគឺជាទួលទីដែលរដ្ឋាភិបាលហើយនឹងភិគីពពន់ជាពិសេសខាងវិស័យធនាគារមីក្រូហិរញ្ញវត្ថុអាច
អាចធ្វើបានបាទពីព្រោះការថែទាំអតិថិជនរបស់ខ្លួនគឺជាការរក្សាឆ្នាំងបាយរបស់ខ្លួនមានន័យថាមីក្រូរ៉ាញ់ធុនិងធនាគារបានជោគជ័យគឺលុះត្រាតែអតិថិជនជោគជ័យបាទអតិថិជនបរាជ័យច្រើនគឺវិស័យទាំងមូលក៏អាចនឹងប្រឈមនឹងបញ្ហាធំដុំដែរបាទបាទអរគុណច្រើនបាទដោយសារពេលវេលាបានមកដល់ទីបញ្ចប់ជានីតិចុងក្រោយខ្ញុំជូនលោកដល់ជាអនុសាសន៍អ្វីបន្ថែមឬក៏មានអ្វីដែលខ្ញុំមិនបានជំរាបសួរប៉ុន្តែជាគន្លឹះសំខាន់នៅក្នុងប្រធានបទលោកចង់មានប្រសាសន៍បាទសូមអញ្ជើញបាទអ្វីដែលខ្ញុំចង់ផ្ដល់ជាអនុសាសន៍ដល់បងប្អូនប្រជាពលរដ្ឋជាអ្នកផ្ដល់ទទួលកម្ចីគឺថាខ្ញុំសូមរំលឹកឡើងវិញគឺថាខ្ចីយកទៅប្រើប្រាស់ដើម្បីបានផលប្រយោជន៍ជាផលចំណេញសម្រាប់ជីវភាពគ្រួសារជំនាញខ្ចីបាទហើយសូមឲ្យមានភាពស្មោះត្រង់ក្នុងការចូលរួមក្នុងការទទួលកម្ចីហ្នឹងបាទជាពិសេសគឺថារក្សាកេរ្តិ៍ឈ្មោះឲ្យបានល្អដើម្បីឲ្យយើងអាចមានកម្ចីទទួលបានកម្ចីច្រើនជាងមុនបាទនៅពេលដែលយើងទទួលបានកម្ចីប្រាក់កម្ចីមិនមែនជាអំណោយទេគឺជាកាតព្វកិច្ចមានន័យថាយើងមានទំនួលខុសត្រូវធំជាងមុនយើងត្រូវសងត្រឡប់ទៅគេបាទយើងត្រូវធ្វើការខ្លាំងទ្វេដងដើម្បីរកចំណូលទៅសងគេវិញបាទនេះគឺជាចំណុចសំខាន់បំផុតបាទមិនមែនខ្ចីប្រាក់គេបានហើយមានន័យថាយើងចាត់ទុកថាជាលុយរត់ឬក៏អីទេគឺមិនមែនទេគឺជាលុយឯកជនជាលុយដែលយើងត្រូវសងគេវិញបាទកាតព្វកិច្ចបាទកាតព្វកិច្ចបាទសម្រាប់ខ្ញុំតែនិយាយលេងថាមុនខ្ចីគេគឺយើងរកស៊ីល្មមមុំដូចជាបានចំណេញប្រមាណគឺយើងតាមដំណើរដូចជាមិនសូវបារម្ភពេលដែលយើងខ្ចីគេយកមករកស៊ីគឺថាយើងត្រូវខំធ្វើការនឹងធ្វើដងបាទដើម្បីធានាថាមុខរបររបស់យើងទទួលបានផលចំណេញហើយយើងបានផលចំណេញពីការខ្ចីនឹងផងដែរបាទបាទអរគុណច្រើនបាទជាថ្មីម្ដងទៀតបាទសូមអរគុណលោកង៉ែជូដែលចំណាយពេលវេលាដ៏មានតម្លៃដ៏មមាញឹកបំផុតចូលរួមក្នុងកម្មវិធីផ្សាយផ្ទាល់ចែករំលែកចំណេះដឹងជូននាងកញ្ញាលោកស្រីប្រិមិត្តបានជ្រាបតាក់ទងទៅនឹងបញ្ហាបំណុលដែលកំពុងតែធ្វើទុកបុកម្នេញប្រជាពលរដ្ឋយើងសម្បើមណាស់ដែរហើយក៏មានអ្នកជោគជ័យដែរទន្ទឹមនឹងហ្នឹងក៏អរគុណនាងកញ្ញាលោកស្រីប្រិមិត្តដែរចំណាយពេលវេលាតាមដានស្ដាប់និងទេសនាក៏ដូចជាមានមតិយោបល់មកកាន់កម្មវិធីសប្ដាហ៍ក្រោយទើបយើងជួបគ្នាសារជាថ្មីម្ដងទៀត